ចាស់លោកអ្នកនាងកញ្ញាជាទីមេត្រីលោកទេសរដ្ឋមន្ត្រីអៀងមូលីប្រធានអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដបានស្នើអ្នកសារព័ត៌មានបន្តផ្សព្វផ្សាយនិងជំរុញឲ្យមានការយល់ដឹងពីហានិភ័យនៃមេរោគអេដនិងលើកទឹកចិត្តដល់អ្នកសង្ស័យមកធ្វើតេស្តរកមេរោគអេដលោកទេសរដ្ឋមន្ត្រីអៀងមូលីប្រធានអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដបានស្នើអ្នកសារព័ត៌មានបន្តផ្សព្វផ្សាយនិងជំរុញឲ្យមានការយល់ដឹងពីហានិភ័យនៃមេរោគអេដនិងលើកទឹកចិត្តដល់អ្នកសង្ស័យមកធ្វើតេស្តរកមេរោគអេដក្នុងពិធីបើកសិក្ខាសាលាជាមួយបណ្ដាញសារព័ត៌មានស្ដីពីស្ថានភាពនិងការចូលរួមឆ្លើយតបទៅនឹងមេរោគអេដនិងជំងឺអេដនៅកម្ពុជាកាលពីថ្ងៃទី8ខែសីហានេះលោកទេសរដ្ឋមន្ត្រីអៀងមូលីបានថ្លែងថាកម្ពុជាជាប្រទេសដែលទទួលបានការទទួលស្គាល់ពីអង្គការ UNAIDS ដែលឈរនៅលំដាប់កំពូលក្នុងការឆ្លើយតបនឹងមេរោគអេដនិងជំងឺអេដក្នុងតំបន់អាស៊ី Pacific ជោគជ័យរបស់កម្ពុជាគឺដោយសារមានសសរស្តម្ភ3សំខាន់សំខាន់1ភាពជាអ្នកដឹកនាំឬភាពជាម្ចាស់ 2. ភាពជាដៃគូ 3. ការវិនិយោគលោកទេសរដ្ឋមន្ត្រីបន្តថាក្នុងភាពជាអ្នកដឹកនាំឬភាពជាម្ចាស់រាជរដ្ឋាភិបាលកម្ពុជាបានដាក់ចេញនូវផែនការយុទ្ធសាស្ត្រជាតិឆ្លើយតបជាពហុវិស័យនិងផែនទីបង្ហាញផ្លូវឆ្ពោះទៅកាន់ចេរភាពនៃការឆ្លើយតបជាពិសេសក្នុងខែមីនាឆ្នាំ2024នេះរាជរដ្ឋាភិបាលបានដាក់ចេញគោលនយោបាយជាតិបញ្ចប់អេដនិងចេរភាពកម្មវិធីអេដសម្រាប់ឆ្នាំ2023-2028 ផងដែរចំពោះភាពជាដៃគូបានសហការគ្នាជាមួយម្ចាស់ជំនួយដៃគូអភិវឌ្ឍន៍អង្គការសង្គមស៊ីវិលធ្វើការឆ្លើយតបព្រមៗគ្នាចំណែកឯការវិនិយោគវិញរាជរដ្ឋាភិបាលបានចូលរួមចំណែកទិញឱសថប្រឆាំងនឹងមេរោគអេដតាំងពីឆ្នាំ2015មកព្រមទាំងផ្តល់ការគាំទ្របុគ្គលិកជាប់កិច្ចសន្យាផងដែរតាមរយៈការចូលរួមក្នុងវេទិកាអន្តរជាតិក្នុងខែមិថុនានិងកក្កដាកន្លងទៅថ្មីៗនេះលោកទេសរដ្ឋមន្ត្រីបានលើកឡើងថាកម្ពុជាបានបង្ហាញជូនអង្គការ UNAIDS ពីគោលនយោបាយជាតិបញ្ចប់អេដនិងចេរភាពកម្មវិធីអេដសម្រាប់ឆ្នាំ 2023-2028 ដែលបានដាក់ចេញដោយកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីនាថ្ងៃទី15ខែមីនាឆ្នាំ2024កន្លងទៅនេះទន្ទឹមនឹងនេះដែរអង្គការ UNAIDS បានទទួលស្គាល់ថាកម្ពុជាជាប់ចំណាត់ថ្នាក់លេខ1នៅអាស៊ី Pacific ក្នុងការឆ្លើយតបនឹងមេរោគអេដនិងជំងឺអេដផងដែរក្នុងនោះគោលដៅ95កម្ពុជាសម្រេចបាន89 98 98លោកទេសរដ្ឋមន្ត្រីគូបញ្ជាក់ថាតាមតួលេខចុងក្រោយអ្នកឆ្លងមេរោគអេដថ្មីនៅកម្ពុជាមានចំនួន 1,200 នាក់ក្នុងឆ្នាំ2023ដូច្នេះយើងត្រូវចូលរួមឲ្យបានកាន់តែសកម្មទាំងអស់គ្នាជាពិសេសអ្នកសារព័ត៌មានក្នុងការផ្សព្វផ្សាយជំរុញឲ្យមានការយល់ដឹងពីហានិភ័យនៃមេរោគអេដនិងឲ្យអ្នកសង្ស័យមកធ្វើតេស្តឲ្យបានច្រើនលោកវិជ្ជបណ្ឌិតឈឹមសារ៉ាត់នាយកប្រចាំតំបន់អាស៊ីអង្គការមូលនិធិថែទាំសុខភាពអ្នកជំងឺអេដបានឲ្យដឹងថាសិក្ខាសាលានេះលើកទឹកចិត្តដល់ប្រព័ន្ធផ្សព្វផ្សាយដែលដើរតួយ៉ាងសំខាន់ក្នុងការចូលរួមក្នុងបេសកកម្មដើម្បីបញ្ចប់អេដនៅឆ្នាំ2030ជាមួយរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជាការផ្សព្វផ្សាយរឿងរ៉ាវជោគជ័យនិងបញ្ហាផ្សេងទៀតដែលប្រឈមនឹងការមាក់ងាយនិងការរើសអើងចំពោះប្រជាជនដែលរងផលប៉ះពាល់សំខាន់ៗនិងអ្នករស់នៅជាមួយមេរោគអេដនិងជំងឺអេដសូមជម្រាបថាអង្គការមូលនិធិថែទាំសុខភាពអ្នកជំងឺអេដគឺជាអង្គការពិភពលោកដ៏ធំបំផុតដែលបាននិងកំពុងផ្តល់សេវាថែទាំព្យាបាលដោយមិនគិតពីលទ្ធភាពនៃការបង់ប្រាក់ដល់អតិថិជនជាង2លាននាក់ក្នុង47ប្រទេសជុំវិញពិភពលោកដូចជានៅសហរដ្ឋអាមេរិកអាហ្វ្រិកអាមេរិកឡាទីនការ៉ាបៀនតំបន់អាស៊ីប៉ាស៊ីហ្វិកនិងអឺរ៉ុបដោយឡែកអង្គការមូលនិធិថែទាំសុខភាពអ្នកជំងឺអេដនៅកម្ពុជាត្រូវបានបង្កើតឡើងនៅចុងឆ្នាំ2000
2005រហូតដល់បច្ចុប្បន្នក្រោមកិច្ចសហការជាមួយក្រសួងសុខាភិបាលក្រសួងការពារជាតិនិងអាជ្ញាធរជាតិប្រយុទ្ធនឹងជំងឺអេដស៍នៃរាជរដ្ឋាភិបាលកម្ពុជាដោយអនុវត្តការងារជាដៃគូយ៉ាងជិតស្និទ្ធជាមួយមជ្ឈមណ្ឌលជាតិប្រយុទ្ធនឹងជំងឺអេដស៍សាស្បែកនិងកាមរោគមន្ទីរសុខាភិបាលខេត្តនិងមន្ទីរពេទ្យបង្អែករួមទាំងអង្គការដៃគូនានា។